ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំក៏មកមើលគប់បាទគឺដាក់ពីម្សិលមិញហើយពិបាកមែនទែនបាទយកកាមេរ៉ាដងកាមេរ៉ាមកលេងបាក់បាត់ដាច់កលឹះចាំទៅផ្ទះវិញរៀបបងប្អូនចូលមើលវីដេអូខ្ញុំជួយ Subscribe ដាក់សញ្ញាកណ្ដឹងម្នាក់មួយផងបាទសូមចុចម្នាក់មួយផងបាទដើម្បីបានទទួលវីដេអូថ្មីថ្មីប្លែកប្លែកដើម្បីមានកម្លាំងចិត្តធ្វើវីដេអូបាទហើយថ្ងៃនេះមកថាដាក់បង្កៃផងព្រោះយកនុយម៉ូបាទ4 10 20ដែរនុយខ្មុលគេងឹបគប់យើងពើមស្វាយសន្ទីម៉ូសញ្ញាអាមួយនេះអំបិលអត់ផ្លាត់ដោយសារណែកលឹះវិញពេកអាមួយនេះក៏អំបិលដែរគឺដាក់តាមភ្លឺនេះទៅរបូតពីនេះទៅមើលអស់ពីរហើយមួយនេះក៏អំបិលដែរមិនចុះមានកណ្ដោគេដាក់យកអស់ដាក់ក្រោយគេដាក់កណ្ដែលគេចាប់បាត់បងប្អូនអើយនឹងទៅរួចនឹងគេយកទេនេះដាក់ណេះនេះលេងទាញគប់មកដល់នេះហើយផ្លិតមែនណាផ្លិតលើស្នេះនោះផ្លិតលើស្បូវអង្គប់ដាក់នេះសោះចាប់បាត់ហើយមើលអស់5ហើយគេថាស្ពៃតែម្ដងនៅនោះទៀតអាមួយនេះក៏ស្ពៃដែរអត់មានកណ្ដោទេដាក់កណ្ដែលគេជាបើអីចំណែកអាមួយនេះក៏ស្ពៃដែរចាប់បាត់ហើយចាប់ដោយ